អរគុណមែនអរគុណជានិមន្តជម្រាបគឺសូមគោរពដល់បងប្អូនទាំងអស់គ្នាអរគុណមែនគឺថាសុខសប្បាយទេបងប្អូនអរគុណមែនផ្សាយជូនដល់បងប្អូនធំធំអបិក្ដីស្រឡាញ់បងដែរអរគុណនឹងជើញសប្បាយជាមួយនឹងច្បាប់ជាមួយនឹងបទបន្តបងដែរអរគុណ
អរគុណអរគុណដល់សូត្រតែបងប្អូនផងដែរអរគុណមកកម្មការពេលយូរបាទសូមអញ្ជើញសប្បាយជាបន្តទៀតជាមួយខ្ញុំបាទ ថ្ងៃសេតរត់ថ្ងៃចង់ធ្វើអីក៏មិនចេញតោះតោះសំឡាញ់ដល់ម៉ោងចេញស្ដាប់ភ្លេងហើយកុំដកគ្នាសេតថ្ងៃនេះសេតចង់ដកមេទៅបងហើយ Friday ណៃឲ្យដេកនៅផ្ទះវាមិនសមសេតណាភ្លីសេតចង់ជុំរះសេតចេញម្ដងរំផងហូផងកុំថាខ្ញុំមិនដែលបានរំសប្បាយតាមចិត្តទុករុងសេតចូលមកដងយប់នឹងចង់រំតាមចិត្តចង់រៀងរៀងខ្លួន Thank you.
ก็มันเจนต่อต่อสมลังดอลมองเจนสตาร์เพลงหายกำดอกนี่เสร็จไงนี่เสร็จจองดอกเมตุบงหายฟรายเดย์ในอ้อยเดย์นึกเตะวีมันซ้อมเซ็ตนะพลิซิกจองชุมเรียเซ็ตเจนมาดองรอมพองโฮพองกงทักยมมันได้บานรอมสับใบตามเชิดตกรุงเซ็ตเจ้ามาดองยุบหนึ่งจองรอมตามเชิดจองเรียงรู้ពីបាទជម្រាបសួរសេតអាយនសិកនិយាយថាស្ដាប់ប្រូមិញណា Friday night នៅទីហាត់បានទេត្រូវទៅសបាយបាទត្រូវទៅសបាយដល់ពេលថ្ងៃហ្នឹងឯងប្រហោះអូនឯងគេងទីហាត់ដែរនិយាយទៅពេលអឺច្រើនដល់ពេលយើងពិបាកចិត្តបាទពិបាកចិត្តហើយឈឺទៀតឈឺចង់ទៅណាបាទឈឺធម្មតាយើងទៅយើងឈឺយើងនៅផ្ទះវាស្មុកស្មានហ្មងស្មុកស្មានបាទទៅណាសួរតើណាទៅដើរលេងមួយមធ្យឈឺនៅដើរលេងកាទៀនចុះយើងអូនឯងសាកល្បងចេះបងផ្ដាល់គំនិតមួយល្អបើសិនជាឯងពិបាកចិត្តហើយយើងអត់ស្រួលខ្លួនទៀតយើងឈឺអូនឯងប្រើវិធីសាស្ត្រលំហែកាយឆ្លងថ្នល់ទៅមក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 អត់ស្រួលស្រួលអត់ស្រួលហើយបងឲ្យទៅអញ្ចឹងយើងទៅអារម្មណ៍យើងបន្ធូរអារម្មណ៍តែយើងបានហាត់ប្រាណយើងដើរហ្នឹងហើយហើយការគិតរបស់យើងយើងអត់ខ្វល់ពីរឿងអីទាំងអស់យើងខ្វល់តែការតែម្ដងហើយចេះមួយទៀតបាទពេលដែលយើងអត់សុខចិត្តពេលដែលយើងឈឺអីអញ្ចឹងបាទទៅរកភ្នំណាដែលខ្ពស់ជាងគេបាទបាទឡងរត់ឡើងលើភ្នំហ្នឹងទៅឈោស្រែកពីលើភ្នំអូអត់ទៅអូយនៅនងសបាយនិយាយមកនងសបាយអឺហើយឡើងចឹងបើឆ្លោះសាអត់ឡើយឆ្លោះសាខ្លួនឯងធ្លាប់តាមែនបាទកុំហត់ធ្លាក់ពីទាំងទៅដែរនោះអឺទៅណាទៅពេទ្យទៅណាទៅពេទ្យអូទៅពេទ្យអីទៅពេទ្យមិនជុំមិនងងឡើយទៅអីផ្សេងណាងទៅមិនត្រឡប់អូអត់ទេគាត់ឲ្យស្រួលបួលស្រាច់ដាច់ជាពាក់អីគេមិនទាន់សងអស់ហើយមែនគេគាត់ឲ្យទៅទេគាត់ឲ្យទៅទេការសងចុះជាពាក់អូយមានអីសងអូនអាច្រឡំអីនិយាយចឹងដូចលក្ខណៈថាមិនឲ្យម្លាយខ្ញុំវិញក៏ប៉ុន្តែនិយាយលេងបឡំមែនហ្នឹងមែនមែនមែនមិនសងទេវាអត់ទាន់មានអីសងតាមពិតចេះព្យាយាមដែរជាមួយនឹងស្រាប៊ីហ្គេនស្បឹកញ៉ាំឲ្យព្រោះថារង្វាន់ច្រើនបើថាត្រូវរង្វាន់ទៅអាចដោះដូរបានហើយបើរួចមកខ្លះខ្លះមិនត្រឹមតែប៉ុណ្្នឹងឯណាឈ្នះមេដៃមាសផ្ទួនផ្ទួនទៀតមីឆ្នាំចាហេតុអត់មិនដែរ